ប្រជាពលរដ្ឋនិងអាជីវករភាសាព្រំស្នើសុំអាជ្ញាធរស្រុកឈប់ដាក់ចរាចរណ៍ខាំផ្លូវសាធារណៈចូលផ្សាររហូតដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021នេះប្រជាពលរដ្ឋនិងអាជីវករលូដោនៅភាសាព្រំស្ថិតនៅក្នុងភូមិភាសាព្រំ ខំស uhm <cima> ្ដង្កាច់ស្រុកសាឡាក្រៅខាត់វៃលិនបានស្នងពរទៅអាជ្ញាធរស្រុកសាឡាក្រៅឲ្យរៀបចំសម្ដាប់ធ្នាប់តម្លាក់ខ្សែច្រវាក់ខាងផ្លូវជំនីផ្សាទាំងផ្នែកខាងមុខនិងផ្នែកខាងក្រោយព្រោះជាផ្លូវសាធារណៈมันពាក់ព័ន្ធទៅនឹងផ្លូវសាទេខណៈអ្នកយើ PC បានធ្វើដាក់ខាំងខ្សែច្រវាក់នេះ ពេលកើតមានបញ្ហាកូវីដដើម្បីទ្រុបផលិតនិងអោបុរដ្ឋដែលធ្វើដំណើរចូលត្រូវពាក់ម៉ាស់ឲ្យបានត្រឹមត្រូវគុំអោឆ្លងកូវីដ19តែក្រោយពីរដ្ឋាភិបាលបានប្រកាសឲ្យបើកដំណើរការប្រទេសឡើងវិញគឺនៅតែឃើញដាក់ច្រវាក់ខាំងផ្លូវដដាលដែលធ្វើឲ្យពួកគាត់មានការលំបាកធ្វើដំណើរចਿੰចូលបើតាមការរៀបរាប់របស់ប្រជាពលរដ្ឋនៅផ្សារព្រំ មុខតខាសិតភេទប្រុសបានឲ្យភ្នាក់ងារសាព័រមីញដល់ថាដោយសារតែច្រវាក់ខန်းផ្លូវសាធារណៈជុំវិញផ្សារផ្នែកខាងមុខនិងផ្នែកខាងក្រោយតាមបីទិជា PC របស់ក្រមការងារដេញថ្លៃ PC ធ្វើឲ្យពួកគាត់មានការលំបាកជិះម៉ូតូជិះចូលហើយត្រូវបងលុយផ្សារម៉ូតូຫນ້າមួយផ្លូវខាងលើមិនមែនជាផ្លូវចូលទៅផ្សារទេគឺជាផ្លូវសម្រាប់ឲ្យពលរដ្ឋឆ្លុះនៅ ជំនួយផ្សារចិះម៉ូតូនិងបើករថយន្តចលចូលពីផ្ទះទៅធ្វើការងារខាងក្រៅតែបើគេដាក់ចរាចរណ៍ខាំងផ្លូវមុខក្រោយបែបនេះនាំឲ្យពួកគេពិបាកធ្វើឲ្យកកស្ទះផ្លូវហើយប្រតិបត្តិរដ្ឋដែលត្រូវចូលទៅទីញមហូបអាហារមិនដាច់ចូលបានទេជាហេតុធ្វើឲ្យការលក់ដូររបស់ពលគាត់នៅជុំវិញផ្សារមិនសូវដាច់ព្រោះមួយភាពច្រើនគេទៅទីញកន្លែងផ្សេង ប្រពោបបានបន្តទីថាការពីមុនពេលມັນធ្លាប់ដាក់ច្រវាក់ប្រជាពលរដ្ឋនៅក្បែរក្បែរខាងមុខផ្សារតែងតែជិះម៉ូតូទៅទិញម្ហូបអាហារយ៉ាងច្រើនកកមិនដែលមានអ្នកណាឈើទិលុយម៉ូតូមកក្រឡយឲ្យចតចោតកន្លែងផ្សារម៉ូតូនោះទេព្រោះពួកគេទៅទិញម្ហូបតាមមួយផ្លែបំណោះចំណាយអាជីវកម្មលក់ដូរនៅក្បែរក្បែរផ្សារ បានរអ៊ូដែរគណៈពួកគាត់លំបាកដឹកបន្លែបន្តិចបន្តួចចូលទៅលូដោនៅក្នុងផ្សារព្រោះគាត់ត្រូវបងថ្លៃម៉ូតូបងថ្លៃ PC លុះលុបបន្លែបន្តិចបន្តួចធ្វើឲ្យមានការលំបាកខ្លាំងហើយពួកគាត់ក៏ស្នើឲ្យដាក់ចរាចរតែផ្នែកខាងមុខផ្សារបំណោះចំណ័យផ្លូវសាធារណៈจังหวัดផ្សារសូមឲ្យដោះចរាចរផ្នែកខាងមុខនិងខាងក្រោយចਿੰញពាក់ព័ន្ធទៅនឹងបញ្ហានេះប្រធានផ្សារលោកប៉ិបានឲ្យដឹងថា ការដាក់ច្រវាក់ខាំងផ្លូវចូលនៅจังหวัดษาគឺខាងស្រុកជាអ្នករៀបចំខាងលោកมันដឹងនោះទេចំណែកលោកសំសរ៉េតអភិបាលស្រុកស្លាក្រៅបានឲ្យដឹងថាការដាក់ច្រវាក់នេះมันແມ່ນខាងលោកជាអ្នកដាក់នោះទេគឺខាងสนับท្នប់ជាអ្នករៀបចំត្រួតពិនិត្យពេលប្រជាពលរដ្ឋចូលษามันពាក់ má គឺมันអនុញ្ញាតឲ្យចូលឡើយតែបើសិនជាប្រតិបត្តិមិនពេញចិត្តចំពោះការដាក់ច្បាប់ខាងលើលោកនឹងឲ្យគេទម្លាក់ចោលទាំងអស់មិនឲ្យបន្តដាក់ទៀតនោះទេបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តាមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា